បងប្អូននេះគឺជាម្សៅខ្ញីខ្មៅសុខភាពរបស់សហគ្រាស GMLX របស់យើងសម្រាប់ខ្ញីខ្មៅបងប្អូនគឺយើងពិបាករកបន្តិចហើយដោយសារតែមើមខ្ញីខ្មៅគឺយើងពិបាករកវាអត់សូវសម្បូរដូចខ្ញីយើងធម្មតាទេប៉ុន្តែបងប្អូនដឹងហើយអត្ថប្រយោជន៍នៃខ្ញីខ្មៅគឺអត្ថប្រយោជន៍ច្រើនមែនទែនសម្រាប់បងប្អូនដែលមានបញ្ហាឈឺសន្លាក់ឈឺដៃឈឺជើងវាមានប្រសិទ្ធភាពខ្ពស់មែនទែនខ្ញីខ្មៅមានតួនាទីជួយទៅសម្រួលសម្ពាធឈាមកាត់បន្ថយបញ្ហាអាឡែកស៊ីបងប្អូនដែរអាសាអាឡែកស៊ីស្បែកអីហ្នឹងជួយកាត់បន្ថយបញ្ហាទឹកនោមផ្អែមទៀតផងវាក៏អាចជួយទៅកាត់បន្ថយបញ្ហាដំបៅក្នុងកាពះពោះវៀនបានដែរបងប្អូនជាពិសេសបងប្អូនដែលកំពុងតែកើតជំងឺឫសដូងបាតក៏វាអាចជួយទៅសម្រួលសម្ពាធឈាមឲ្យដំណើរការបានល្អបើសម្រាប់បងបងបុរសវិញវាជួយទៅបង្កើនសមត្ថភាពបុរសទៀតផងបើនិយាយពីរបៀបប្រើប្រាស់វិញគឺងាយស្រួលបងប្អូនបងប្អូនគាត់តែឆុងវាជាមួយនឹងទឹកក្តៅអ៊ុនៗក៏វាឲ្យសព្វហើយបងប្អូនញ៉ាំវាមួយថ្ងៃម្ដងក៏បានដែរញ៉ាំក្រោយអាហារពេលព្រឹកឬក៏មុនចូលគេងដូច្នេះបើសិនជាបងប្អូនចង់បានខ្ញីខ្មៅសុខភាពយកទៅប្រើប្រាស់បងប្អូនអាចទិញពីខាងសិប្បកម្ម MLA របស់យើងបាន។